អង្គការមូលនិធិបង្ការរបួសអាស៊ីបានបើកសិក្ខាសាលាស្តីអំពីការអនុវត្តគម្រោងមួកសុវត្ថិភាពមួយជួយជីវិតបានម្នាក់អង្គការមូលនិធិបង្ការរបួសអាស៊ីនាព្រឹកថ្ងៃទី29ខែកញ្ញានេះឯកសណ្ឋាគារ Imperial បានបើកសិក្ខាសាលាស្តីអំពីដៃគូថ្នាក់ជាតិដើម្បីពិភាក្សាស្តីអំពីការអនុវត្តគម្រោងមួកសុវត្ថិភាពមួយជួយជីវិតបានម្នាក់លោកកឹមបញ្ញានាយកប្រចាំប្រទេសកម្ពុជារបស់អង្គការមូលនិធិបង្ការរបួសអាស៊ីបានលើកឡើងថាអត្រាសិស្សដែលពាក់មួកសុវត្ថិភាពក្នុងចំណោមសិស្សានុសិស្សគោលដៅបានកើនឡើងជាមធ្យមដល់ទៅ 85% ចំណែកអ្នករួមដំណើរតាមម៉ូតូដែលពាក់មួកសុវត្ថិភាពបានកើនឡើងពី 9.9% រហូតទៅដល់ 14.2% លោកថាអ្នកបើកបររួមទាំងអ្នករួមដំណើរទាំងមនុស្សពេញវ័យនិងកុមារផងមិនដែលពាក់មួកសុវត្ថិភាពពួកគេនឹងត្រូវផាកពិន័យចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2016នេះតទៅយោងតាមរបាយការណ៍របស់នាយកដ្ឋានចរាចរណ៍និងសម្ដាប់ធ្នាប់របស់អគ្គស្នងការដ្ឋាននគរបាលជាតិបានឲ្យដឹងថានា9ខែដើមឆ្នាំ2015នេះគ្រោះថ្នាក់ចរាចរណ៍បានបណ្ដាលឲ្យមានអ្នកស្លាប់ចំនួន1734នាក់របួសធ្ងន់ចំនួន3309នាក់និងរបួសស្រាលចំនួន2364នាក់